ចិត្តជាធាតដឹងអារម្មណ៍នៅក្នុងមនុស្សគ្រប់គ្នាតើយើងចង់ឲ្យមនុស្សទាំងឡាយយ៉ាងដូចម្ដេចទៅវិញបើក្នុងចិត្តនោះមានចិត្តស័កដោយប្រភេទផ្សេងៗចិត្តជាវិញ្ញាណធាតចំណែកចិត្តស័កជាធម្មធាតយើងមិនបានកាត់ទុកនឹងធម្មជាតិដែលផ្សេងៗគ្នានោះទេព្រោះយើងមិនប្រាថ្នាឲ្យដើមឈើព្រៃភ្នំទន្លេសមុទ្រទាំងនោះទៅជាយ៉ាងដតីឡើយដូចគ្នាដែរបើយើងបានសិក្សាបរមត្ថធម៌ដោយសតិរលឹករឿយៗគឺយើងចេះដឹងថាមនុស្សមិនដូចគ្នាឡើយហើយមិនកាត់ទុកជាទូទៅអ្នកណាក៏ដឹងដែរថាមនុស្សមិនដូចគ្នាតែនៅមានអត្តានុទិដ្ឋិទើបមានកង្វល់ជាទូទៅអ្នកណាក៏ដឹងដែរថាមនុស្សគឺមិនដូចគ្នាទេតែព្រោះនៅមានអត្តានុទិដ្ឋិទើបមានកង្វល់ចំណែកបញ្ញាបានដឹងបរមត្ថធម៌តាមធម្មជាតិពិតគឺដឹងសច្ចៈរស់ដឹងដោយការសុខចិត្តព្រមថាអ្វីដែលត្រូវកើតគឺរមែងកើតអ្វីដែលត្រូវមានគឺរមែងមានកាលដែលដឹងថាអ្វីដែលកើតឡើងនោះជាធម្មជាតិអត់មានតាកទងនឹងអត្តាមិនមែនរឿងរបស់យើងក៏មិនប្រកាន់ហើយដឹងខ្លួនថារួចអំពីភាពជាអ្នកទោសក្នុងវដ្តសង្សារទាំងបានដឹងអំពីការប្រគល់នៅសង្ខារធម៌ឲ្យដល់លោកនេះវិញទៀតផងនេះឯងសតបឋានភេវនីដែលជាផ្លូវឆ្ពោះទៅអមតៈពាក្យចេញអំពីមាត់យើងគឺសែនងាយប៉ុន្តែដកនៅការឈឺចាប់ចេញអំពីចិត្តអ្នកដតីបន្ទាប់ពីស្ដាប់ពាក្យយើងរួចហើយនោះគឺសែនលំបាករឹតតែត្រូវប្រយ័ត្នជាមួយនឹងអ្នកដែលតែងតែយកចិត្តទុកដាក់ដល់យើងព្រោះប្រសិនបើមនុស្សឆ្កួតណាគេជេរយើងច្រើនយើងគិតថាគ្នាឆ្កួតគឺយើងមិនកើតទុកអ្វីឡើយតែពាក្យធ្ងន់ស្រាលនៅលើអ្នកនិយាយដូច្នេះទើបត្រូវអប់រំនៅមេត្តាវចីកម្មឲ្យបានល្អទាំងមេត្តាកាយកម្មនិងមេត្តាមនោកម្មផងបើចិត្តស្ងប់ហើយរស់នៅទីណាក៏សុខស្ងប់ប្រព្រឹត្តតាមអធ្យាស្រ័យដោយសម្បជញ្ញៈជាប្រយោជន៍ស្ងប់ត្រជាក់និងភ្លឺស្វាងសុខស្ងប់ឬក្រវល់ក្រវាយនៅនឹងចិត្តល្អមិនល្អនៅលើការប្រព្រឹត្តរបស់ខ្លួនមិនមែននៅលើការសរសើរនិន្ទានោះទេបដិបត្តិធម៌ជាទីពឹងនាំឲ្យមានការជឿជាក់លើខ្លួនឯងមានភាពមមតមស្មើក្នុងសេចក្តីល្អជាជោគជ័យដោយមិនចាំបាច់ឆ្លោះទាស់ចំពោះភ្នែកអ្នកដតីឡើយសតបឋានហាមតណ្ហាដែលមនុស្សយើងប្រព្រឹត្តសំញាំជាមួយនឹងអារម្មណ៍ដែលជាទីពេញចិត្តដោយរាគានុស័យដូច្នេះក្នុងជីវិតយើងកាលដែលមានអារម្មណ៍មកជំទាស់នឹងក្រសែតណ្ហានាំឲ្យមានការរលឹកប្រាប់អំពីភ័យក្នុងខ្លួនគឺកាលដែលនៅមានកម្លាំងកិលេសនឹងឯងឧបមាដូចអំទូកបញ្ច្រាស់ខ្សែទឹកធ្វើឲ្យដឹងកម្លាំងនៃខ្សែទឹកយ៉ាងណាសតិធ្វើឲ្យយើងដឹងកម្លាំងនៃតណ្ហាតាមរយៈនៃអារម្មណ៍ដែលមិនជាទីពេញចិត្តដោយការមានរោគឬរឿងអ្នកដតីជាដើមដូច្នោះឯងអារម្មណ៍មិនជាទីពេញចិត្តនោះប្រកបដូចជាគ្រូរលឹកនិងចង្អុលប្រាប់កំណប់ដូច្នោះនេះជាគុណនៃការមានសតិមិនចេះតែចូលរីករាយទៅតាមតណ្ហានោះទេគុណនៃការមានសតិគឺមិនចេះតែរីករាយទៅតាមរាគៈហើយប្រទូសទាស់ដោយទោសៈចំពោះរឿងអ្វីដែលទុកដូចជាគ្រូអ្នក
រំលឹកដាស់ស្មារតីនោះឡើយបើមិនអប់រំសតិទេគឺមិនដឹងទោសនៃកិលេសក្នុងខ្លួនឯងទេម្ល៉ោះហើយមួយស្ទុះទៅតាមតណ្ហាអស់កាលជានិច្ចពីរទៅមនុស្សស្អប់ឆ្លោះយកឈ្នះអ្វីៗជាខាងក្រៅទាំងពីរនេះប្រកបដោយមោហៈ